ប្រភពទឹកដែលបងបានមកហ្នឹងតើទឹកហ្នឹងយកពីណាមកដែរដើម្បីបានប្រើប្រាស់ប្រចាំថ្ងៃហ្នឹងពីស្រះទឹកដែលយើងប្រើរាល់ថ្ងៃហ្នឹងគឺបានមកពីការជីកជាស្រះជាដងនិយាយអីចឹងណាហើយបានយើងបោមកបើទឹកហ្នឹងវាល្អយើងអាចកោជាសាច់ជូរឬក៏យើងប្រើជាថ្នាំសម្រាប់មេរោគបានយើងយកមកប្រើប្រាស់បានទឹកប្រើគ្រប់មួយឆ្នាំទូលមួយឆ្នាំទេបងបានឬព្រោះបានមួយឆ្នាំខ្វះខាតច្រើនហ្មងខ្វះខាតច្រើនខែប្រាក់ធ្វើយ៉ាងម៉េចដើម្បីជៀសឲ្យបានអំពីរោគគាទាំងឡាយដែលបណ្ដាលមកពីទឹកទៅធ្វើឲ្យបានទឹកស្អាតប្រើជួយដល់សុខភាពតែយើងត្រូវដាំទឹកឲ្យពុះហើយហូបទឹកស្អាតហ្នឹងឲ្យបានទៀងទាត់ដើម្បីសុខភាពយើងរឹងមាំលោកតែនាងទើបតែបានស្ដាប់ការចូលរួមមតិរបស់ប្រជាពលរដ្ឋជុំវិញតម្រូវការនៃការប្រើប្រាស់ទឹកនៅក្នុងស្រុកសំរោងខេត្តតាកែវព័ត៌មានលម្អិតសូមអញ្ជើញជួបអ្នកស្រីនងធុនិងវាគ្មិននៅ ICU វិញម្ដងអំបញ្ញមីនេះលោកនាងបានជ្រាបឲ្យអំពីការបញ្ចេញមតិយោបល់របស់សាធារណជនទាក់ទងទៅនឹងការប្រើប្រាស់ទឹកស្អាតហើយនៅក្នុងថ្ងៃនេះប្រធានបទរបស់យើងគឺយើងនិយាយអំពីទឹកស្អាតនៅកម្ពុជាដោយកម្មវិធីយើងបានអញ្ជើញលោកសនសុកណៃលោកគឺជាអ្នកសម្របសម្រួលថ្នាក់ជាតិនៃអង្គការជេរភាពកម្ពុជាខេត្តពោធិ៍សាត់ចាសជំរាបសួរចាសចាសលោកអ្នកធ្វើជាវាគ្មិនរបស់យើងនៅក្នុងថ្ងៃនេះចាសនេះខ្ញុំសូមជម្រាបដែរថាលោកសនសុកណៃបានបញ្ចប់ការសិក្សាបរិញ្ញាបត្រជាន់ខ្ពស់ផ្នែកគ្រប់គ្រងនៅក្នុងឆ្នាំ2008ហើយលោកមានបទពិសោធន៍ខាងផ្នែកទឹកស្អាតនេះរយៈពេល11ឆ្នាំចាសអំបញ្ញមិញនេះលោកក៏បានជ្រាបដែរអំពីការបញ្ចេញមតិរបស់សាធារណជនទាក់ទងទៅនឹងទឹកស្អាតនេះហើយយើងឃើញថាបញ្ហាទឹកស្អាតមិនមែនតែកើតមាននៅក្នុងប្រទេសកម្ពុជាយើងទេគឺកើតមានទូទាំងពិភពលោកតើហេតុអ្វីទៅលោកបានជាពិភពលោកនាំគ្នាលើកបញ្ហានេះឡើងទាក់ទងទៅនឹងទឹកស្អាតគឺជាបញ្ហាសកលលោកហើយទឹកដែលយើងប្រើប្រាស់នេះគឺមានត្រឹមតែ 3% ប៉ុណ្ណោះនៅលើពិភពលោកចា៎ដែលតាមរបាយការណ៍របស់អង្គការសហប្រជាជាតិបាននិយាយថាមនុស្សយើងឥឡូវកើនដល់7000លានអ្នកហើយហើយទឹកមានត្រឹមតែ 3% ទេអញ្ចឹងបញ្ហាទឹក 3% គឺជាទឹកដែលយើងអាចប្រើប្រាស់បានជាបញ្ហាទឹកស្អាតអញ្ចឹងហើយទៅបទឹកមានចំនួនតិចហើយប្រជាពលរដ្ឋច្រើនអញ្ចឹងហើយទៅបញ្ហាទឹកស្អាតគឺជាបញ្ហាមួយយ៉ាងសំខាន់នៅលើពិភពលោកទៀតចា៎ហើយជាបន្តសូមអញ្ជើញលោកនិងទ្រុតទេសនិកជនតាមដានទស្សនាបទយោការរបស់យើងដែលស្ដីអំពីសារធាតុ arsenic នៅក្នុងទឹកសូមអញ្ជើញអាមេរោគបញ្ជាប្រើអត់ហើយតែលំងរំបានអីទៅត្រូវយ៉ាងហ្នឹងស្នោពោជួយទឹកស្អាតទៅទឹកស្អាតហើយណាមានតែលើឃើញម៉ែខ្ញុំគាត់មានតបៅនឹងដៃហ្នឹងហើយគាត់ឈឺដែរពុកខ្ញុំក៏ឈឺដែរគាត់ចេះទាស់នោមហើយនោមជាការនោមឈាមអញ្ចឹងគាត់កើតរយៈពេលប្រហែលជាមួយខែហ្នឹងហើយគាត់ថាចេះលំងអីទៅចេះតែឡើងរៀលដាលពេញខ្លួនកកអីគាត់មុខគាត់យូរហើយតាំងពី1995អ្នកស្រីអ៊ុំធីតាបានឲ្យដឹងទៀតថាម្ដាយរបស់អ្នកស្រីមានអាយុ75ឆ្នាំរួមជាមួយនឹងអ្នកភូមិជាច្រើនអ្នកទៀតនៅក្នុងភូមិព្រៃត្រែងឃុំតំរងថងស្រុកគៀនស្វាយបានប្រើប្រាស់អណ្ដូងទឹកស្នប់ដែលគេរកឃើញថាមានសារធាតុអាសេនិកជាយូរឆ្នាំមកហើយបើទោះជាមានការជួយដំណឹងពីមន្ត្រីជំនាញមិនឲ្យប្រើក៏ដោយមូលហេតុដោយសារប្រភពទឹកនៅឆ្ងាយហើយក្នុងភូមិមិនមានប្រព័ន្ធចែកចាយទឹកស្អាតទេចំណែកអាជ្ញាធរភូមិក៏បានបញ្ជាក់ដែរថានៅក្នុងភូមិនេះមានអណ្ដូងស្នប់ប្រហែលជា 90% ដែលរកឃើញថាមានសារធាតុអាសេនិកដាំទៅឃើញមានកកបាត់ក្រាំងក្រាំងដូចជាតិកបោជាតិស្អីទាំងផ្ទាំងផ្ទាំងមកនៅបាតកំសៀវឲ្យដោះជាហើយដោះអត់ជាហောင်းនៅកាន់ស្នំនៅនឹងដូចរបស់ប្រើប្រាស់ដូចជាចានកធុនអីប៉ោតអីហ្នឹងឡើងពណ៌ក្រហមមើលកធុននៅទុកទឹកម្ដងហ្នឹងដល់បាន2 3ថ្ងៃឲ្យវារៀងរងទៅទៅដាំបាយអត់សូវខ្មៅបើដាំបាយភ្លាមឡើងខ្មៅហ្មងគេសារប្រកាសគ្រូប៉ែតគេមកប្រាប់មកប្រកាសចឹងដែរថាអ្នកដែលគេកត់ហ្នឹងក៏គេប្រាប់ចឹងដែរថាมันអាចឲ្យប្រើទឹកហ្នឹងបានទេព្រោះទឹកហ្នឹងវាមានចាញ់មេរោគអាសនិកឬក្រិនក្ពះក្រិនថ្លើមអីចឹងតែគាត់មិនដឹងថាថាម៉េចឥឡូវឆ្លើយតបថាមិនប្រើវាអត់មានទឹកប្រើអញ្ញាធិបតេយ្យក្នុងមូលដ្ឋានបានឲ្យដឹងដែរថាគិតមកដល់ពេលនេះមិនទាន់មានប្រជាពលរដ្ឋណាម្នាក់ស្លាប់ដោយសារការបរិភោគទឹកអណ្ដូងដែលមានសារធាតុអាសេនិកនេះនៅឡើយទេហើយអ្នកដែលមានរោគសញ្ញានៃជំងឺនេះទើបមានតែម្នាក់ប៉ុណ្ណោះក្រោយពីដឹងថាទឹកអណ្ដូងមានសារធាតុអាសេនិកប្រជាជននៅក្នុងភូមិបានប្រើទឹកអណ្ដូងសម្រាប់តែការបោកគក់និងលាងសម្អាតរបស់របរផ្សេងៗតែប៉ុណ្ណោះ
chấm này tất cả các bó rịp hộp cứ tất bình phí hàng trái nâng tất tiền. Đại nông mùi khai mực khẽ, dạng tích chấm này ọc trả chia đọc tư tập rám mờ tiền. Phần tay ở bầy cụ ôi bùi bà rõm cứ bộ khmer nơi tế đại mình miễn cả mơ thái tóm ôi bán đất đó bị ở bục mà đại. Bộ kế nơi tại bàn tó bò rịp hộp tất ảnh nốn đại miễn xa thiên arsenic ni đó đại. សំណពោសំឲ្យរាជរដ្ឋាភិបាលជួយដោះស្រាយរឿងធ្វើម៉េចឲ្យបានទឹកស្អាតជូនប្រជាជនប្រើក្នុងភូមិកុំឲ្យមានបញ្ហាតទៅមុខទៀតទេមានប៉ុណ្្នឹងទេបាទទឹកដងយើងវាកើតអាសនិកឬមេរោគអីចឹងហើយដល់ចឹងបានថាសម័យនេះឥឡូវនឹងទៅប្រើបានទឹកភ្លៀងឯងចុះដល់ខែកុនចៅនឹងមានអីប្រើក្មេងៗហៅអីប្រើបានម៉ែឲ្យទៅនោះមិនអាចដាំទឹកឲ្យកូនចៅផឹកបាន ក្មេងវាចេះផឹកទឹកនឹងទៅទោះទឹកវាស្រួលផើវាសប់ទៅបានយកមកផឹកទៅតាមអ្នកជំនាញឲ្យដឹងថាអាសេនិកគឺជាសារធាតុគីមីម្យ៉ាងមានជាតិដែកខ្ពស់មានជាតិពុលនិងមាននៅក្នុងប្រភពទឹកដែលនៅគេបំផុតនឹងមាត់ទន្លេឬផ្លូវទឹកវាគ្មានក្លិនគ្មានពណ៌គ្មានរសជាតិនិងមិនអាចនឹងឃើញដោយភ្នែកទទេវាមានសភាពដូចជាទឹកធម្មតាហេតុនេះដើម្បីឲ្យដឹងថាមានសារធាតុអាសេនិកឬអត់នៅក្នុងប្រភពទឹក តោះតែធ្វើតេស្តទៅដឹងនៅកម្ពុជាគេបានរកឃើញសារធាតុអាសេនិកភាគច្រើននៅក្នុងមណ្ឌលស្នប់ជាពិសេសនៅតំបន់ទន្លេមេគង្គនិងទន្លេបាសាក់តាមជំនាញការដែលយើងបានធ្វើការតាំងពីពីពាន់មួយមកគឺថាកើតដោយធម្មជាតិហើយគឺយើងដឹងហើយថាស្រុកខ្មែរយើងមានទន្លេមេគង្គហូរកាត់តាំងពីរាប់ពាន់ឆ្នាំហើយដើមកំណើតមកពីប្រទេសចិននៅទីបេ ហើយកាលពីរាប់រយឆ្នាំគឺថាកុំអែភ្នំភ្លើងបាទកុំអែភ្នំភ្លើងនេះឯងដែលបង្កមកកើតឲ្យទៅជាបញ្ហាសារធាតុអាសេនិកនៅក្រោមដីអាសេនិកមិនអាចបាត់បង់តាមរយៈនៃការដាំទឹកឲ្យពុះនោះទេជាអកុសលវាជាសារធាតុគីមីម្យ៉ាងដែលស្ថិតនៅជានិច្ចជាការក្នុងទឹកបាទទោះបីជាទឹកនោះមានសីតុណ្ហភាពខ្ពស់យ៉ាងណាក៏ដោយទឹកដាំពុះវាល្អហើយតែសម្រាប់ការសម្លាប់មេរោគឬបាក់តេរីធម្មតាប៉ុណ្ណោះប៉ុន្តែមិនអាចកម្ចាត់
ริภพโจเตอร์กึ๊กมีมัตชูไม้ยกเจ็งมาวิ่งบานเตะหายมีระยะเปลือยรอดอลปรามฉน้ำเติบบานเจ็งเกี่ยวโรคสิงห์โรคสิงห์ดำบงมีในเลือดสบายในเลือดบาดไหลบาดเชื้อเชื้อสนามกันตัวขมายขมายหายอายการเจียจมงือมหาริสบายหนึ่งปะป้อดอลสะใสประสาทอาจเอาคลังหนึ่งกระดงขนมมีพลังไม่ดงสูดอาจบรรดาเอาเตอร์จีกรันหนึ่งการเจียจมือมหาริ So if you're healthy and you drink arsenic water, your symptoms are going to be much slower. นุ่มเปิดได้สารเทียนอาเซนิกโจลตกนองครูนนุ่มยืงหายนุ่มเวียมันเมียนทนำเพียบาตีหรือมันอาจเอาเนื้อนุ่มตลอดตือโรคเพียบดามวิ่งแต่ฟองนุ่มตีเมียนในทาครูเนะบานสรุปยกสารเทียนอาเซนิกรู้จะให้เวียอาศัยจะเลือกปะระมันได้บานสรุปโจลเติมเมียระยะเปคลายหรืออยู่ชั่ง Heavy metal and then it depends on the amount.Had they drank that water from a lot for a long time or a short time? នៅប្រទេសកម្ពុជាមានខេត្តមួយចំនួនដែលគេរកឃើញថាមានសារធាតុអាសេនិកគឺខេត្តកំពង់ចាមព្រៃវែងកណ្ដាលកំពង់ធំកំពង់ឆ្នាំងក្រចេះនិងតំបន់មួយចំនួននៅជ័យរាជធានីភ្នំពេញជាប់នឹងទន្លេមេគង្គក្រោមនិងទន្លេបាសាក់បើយោងតាមស្ថិតិនៃការធ្វើជំរឿនបច្ចារិះកាលពីពេលកន្លងទៅនេះបង្ហាញថាមានប្រជាជនប្រមាណជា250,000នាក់កំពុងរស់នៅក្នុងតំបន់ដែលរកឃើញថាមានសារធាតុអាសេនិកចំណែកឯវិធានការដោះស្រាយលើបញ្ហានេះត្រូវបានអះអាងដោយមន្ត្រីជំនាញក្រសួងអភិវឌ្ឍជនបទយ៉ាងដូចនេះថាកត់ទៅពី2001រហូតមកឥឡូវគឺយើងបានដោះស្រាយច្រើនណាស់គឺយើងគេហៅថាប្រើពាក្យថាជំរឹះប្រភពទឹកថ្មីក្រៅពីអ្វីដែលមានសារជាតិអាសេនិកខ្ពស់នៅក្នុងនោះដូច្នេះយើងបានជួយទៅជាប្រព័ន្ធចែកចាយទឹកតាមប្រយោដោយសារដោយប្រើទឹកលើផ្ទៃដីយើងប្រើអាងត្រងទឹកភ្លៀងយើងផ្ដល់ជូនគាត់នៅអាងចម្រោះតាមគ្រួសារដែលគាត់អាចយកទឹកតាមទន្លេបឹងបួរមកច្រោះរបស់ប្រភពបាន
មន្ត្រីជំនាញក៏បានឲ្យដឹងដែរថានៅប្រទេសកម្ពុជាបាននិយាយអំពីប្រភពទឹកប្រើប្រាស់ដែលបង្កឲ្យមានបញ្ហាគឺមានពីរប្រភេទគឺប្រភពទឹកដែលមានមេរោគដែលជាប្រភេទបាក់តេរីបង្កឲ្យមានជាជំងឺរាករូសជាដើមដូចជាទឹកស្ទឹងទន្លេបឹងបួបើសិនណាការប្រើប្រាស់មិនបានគោរពតាមក្បួនអនាម័យត្រឹមត្រូវនិងប្រភពទឹកមួយទៀតដែលមានសារធាតុអាសេនិក ហើយការនោះក៏មានអង្គការមួយចំនួនដែរដែលបានរួមគ្នាជាមួយនឹងក្រសួងអភិវឌ្ឍជនបទដើម្បីដោះស្រាយបញ្ហានៃទឹកដែលមានសារធាតុអាសេនិកនេះក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីយើងឃើញថាបញ្ហានេះនៅតែមិនទាន់បានដោះស្រាយហើយតើមកពីមូលហេតុអ្វីទៅលោកបាទខ្ញុំគិតថាមានកត្តាច្រើនយ៉ាងដែលចូលរួមពិភាក្សាទៅនឹងការអូសបន្លាយនៃការដោះស្រាយបញ្ហានេះគឺទីមួយដែលសារបើសិនយើងពិនិត្យមើលទៅលើស្ថានភាពសុខទេរបស់យើងនៅបច្ចុប្បន្ន
អ្នកដែលត្រូវការប្រើប្រាស់ទឹកស្អាតនឹងគឺច្រើនចា៎ហើយប៉ុន្តែការឆ្លើយតបសមត្ថភាពនៃការឆ្លើយតបរបស់ទាំងវិស័យប្រតិខាងរដ្ឋាភិបាលវិស័យឯកជនហើយនិងអង្គការសង្គមស៊ីវិលនឹងក៏អត់ទាន់បានឆ្លើយតបឲ្យបានគ្រប់ជ្រុងជ្រោយនៅឡើយចា៎គឺប្រសិនបើនិយាយអំពីអង្គការសង្គមស៊ីវិលវិញគឺគាត់ឆ្លើយតប ហើយមួយទៀតគឺតកតងតំណឹងយើងអត់តន់មានបច្ចេកវិទ្យាសមស្របណាមួយដើម្បីកម្ចាត់អាសនិកនឹងនៅឡើយទេសម្រាប់សត្វទាំងនេះចំណុចបន្តយកការបាញ់មិញនេះបានលើកឡើងហើយក៏បង្ហាញដែរថាប្រជាពលរដ្ឋយើងដែលបានប្រើប្រាស់ទឹកមានសារធាតុអាសនិកនឹងគឺក្រោយមកក៏មានចេញជារោគសញ្ញាចានេះមនុស្សចុះចំពោះសត្វចិញ្ចឹមវិញបើសិនជាសត្វទាំងនោះបរិភោគទឹកដែលមានសារធាតុអាសនិកតើពួកវានឹងអាចមានជំងឺដូចមនុស្សយើងដែរឬទេប្រសិនបើសត្វដែលប្រើប្
đòi xa ta miền lạc đạp bị xe pru sát vi cho chia sở rầy riêng hai sở rầy riêng nâng cư vi miền bảo quân xâm rạp cầm chặt xa chết Arsenic nâng chùm rõ Arsenic nâng mà đòn mà xa rồi ta hơi hai vi bình chân cho ta một dạng lưu mũ nâng nâng tật mô tật mô tật bảo vi nhưng xa rộp xa đầy móc thật bảo sân bà sát nước miền chuộp chùm lo miền xa thiệt Arsenic nâng viên nâng mà chùm lo มาการรูปเรียงกายมนุษย์ตามระยะการบริโภคในการปราบปรามและตะพอนนั่นเองให้จิตมตอเทศสุวิจินโลกหนึ่งตึกเทศนิกิจตามดานเทศนาบัญญัติการบริยมุติเทศได้สตีอัมพีการปราบปรามประพันธ์ตักสะอาดในกัมพูชีสมเชนการปราบปรามตักสะอาดในกัมพูชีมีประพบจำนวนใบสำคัญคือประพบตักในเลดใดในกราวใดนั่งตักเปลี่ยนมีประชาชนประมาณบุญเพียรอยปราบปรามตักสะอาดตามประพันธ์ใจใจตักสะอาด มาเพย์ประมวลเปียร้อยปลาตึกประพบกรรมได้เมียนโดจีอันดงหนึ่งมุ้ยเพียร้อยปลาปลาประพบตึกเปลี่ยนแต่ต้นหนึ่งกาบกดกุ้งตึกสะอาดนี้กระทรวงอภิวัฒน์ชนบทบ้านกำหนดในตุสนาวิสัยมุ้ยคือกระทรวงอภิวัฒน์ชนบทบ้านกำหนดในตุสนาวิสัย
ទូលំទូលាយមួយនៃវិស័យគាត់គង់ទឹកស្អាតគឺយើងបានកំណត់ថានៅឆ្នាំ2025ជាបរិបទគ្រប់រូបនៅជនបទនិងទទួលបានទឹកស្អាតប្រើប្រាស់ 100% តែដោយឡែកនៅទិសដៅអភិវឌ្ឍសហសវត្តកម្ពុជាគឺយើងបានកំណត់ថានៅឆ្នាំ2025យើងធ្វើយ៉ាងណាឲ្យជាបរិបទជនបទប្រហែល ការគុតគង់ទឹកស្អាតគឺជាភារកិច្ចនឹងទូនីតិដ៏សំខាន់របស់រដ្ឋកតឹកស្វយ័តក្រុងព្រំពេញបច្ចុប្បន្នអង្គភាពនេះផលិតទឹកស្អាតបានចំនួន393ក្នុងមួយថ្ងៃការគុតគង់ទឹកប្រព្រឹត្តទៅរយៈពេល21ម៉ោងលើ21ម៉ោងបើធៀបកាលពីឆ្នាំ1963ក្រៅពីនេះអង្គភាពរដ្ឋកតឹកស្វយ័តក្រុងព្រំពេញ បានធ្វើឲ្យមានការកាត់បន្ថយការបាត់បង់ទឹកពីចិត្តប្រាំ 1.63% តកូចនឹងបានអញ្ចឹងបានគេផ្ដល់នឹងហើយមានក្រុមហ៊ុនដូច នោះនឹងទទួលបានទឹកស្អាតប្រើប្រាស់តាមការបែងចែកជូនរបស់អង្គភាពគឺយើងមានគោលនយោបាយមួយគឺឲ្យប្រជាជនបង់រំលោះបាទន័យថាប្រជាជនអាចបង់រំលោះក្នុងរយៈពេលដល់15ខែទៅដល់20ខែហ្នឹងទើបបានគាត់រំលោះអស់ហ្នឹងគឺក្នុងឆ្នាំ1960ដល់ឆ្នាំដល់បច្ចុប្បន្នហ្នឹងគឺយើងមានគោលនយោបាយមួយក្នុងការឧបត្ថម្ភធនយើងឧបត្ថម្ភទី 30%ស្ថានភាពរបស់ប្រជាជនប្រជាជនណាក្រខ្លាំងមែនទែនគឺយើងឧបត្ថម្ភ100%តែម្ដងហើយកន្លងមកគឺយើងបានចំណាយទៅលើការឧបត្ថម្ភធននេះប្រមាណជា900,000 ដុល្លារសហរដ្ឋអាមេរិកហើយក៏ទៅការផ្ដល់បណ្ដាញជូនអតិថិជនដល់ប្រជាជនក្រីក្រនេះគឺគ្របដណ្ដប់ប្រមាណជា14%ទៅលើបណ្ដាញសរុប ទោះជាការចាយចាយទឹកស្អាតបានគ្រប់រំដប់បានប៉ុន្តែមានតំបន់មួយចំនួនដែលនៅគិរីជនីភ្នំពេញមិនទាន់មានបណ្ដាញទឹកស្អាតរបស់រដ្ឋទៅដល់ទេជាក់ស្ដែងដូចជានៅក្នុងសង្កាត់ព្រៃលៀបដែលមាន4ភូមិក្នុងនោះមានតែភូមិចំនួន2ទេដែលមានបណ្ដាញទឹកស្អាតទៅដល់គឺមានន័យថាមានប្រជាជនប្រហែលជា40%ប៉ុណ្ណោះមានទឹកស្អាតប្រើប្រាស់បើទោះជាសង្កាត់នេះនៅក្បែររោងចក្រផលិតទឹកស្អាតក៏ដោយ ក្រៅពីនោះនៅមានតំបន់មួយចំនួនទៀតដែលទើបនឹងកាត់បញ្ចូលមកក្នុងរាជធានីភ្នំពេញក៏មិនទាន់មានបណ្ដាញទឹកស្អាតទៅដល់ដែរកន្លងមកនេះមានប្រជាពលរដ្ឋនឹងក៏ដូចថ្នាក់ដឹកនាំខ្លះលោកយល់ថាប្រហែលជាប្រៃលៀបនឹងទទួលបានសេវាទឹកស្អាតហើយវិញនៅជិតរោងចក្រផលិតទឹកស្អាតផងតែផ្ទុយទៅវិញគឺចាញ់ទាំងខាងខណ្ឌដង្កោដែលនៅឆ្ងាយៗបាទពីតំបន់ផលិតទឹកស្អាតទៅទៀតដែលគេបានទទួលសេវាទឹកស្អាតនេះជាបញ្
ការផ្ដល់ទឹកជូនប្រជាជនដែលទាំង 2 ការគុតគង់ទឹកស្អាតនេះគេសង្កេតឃើញថានៅតាមខេត្តមួយចំនួនជួបប្រទះនៅការលំបាកយ៉ាងខ្លាំងជាក់ស្ដែងដូចជាខេត្តកែបជាខេត្តជាប់នឹងមាត់សមុទ្រ
ខ្វិចត្បិតតែខេត្តនេះមានហេដ្ឋារចនាសម្ព័ន្ធស្ទើរគ្រប់វិស័យដូចជាផ្លូវថ្នល់អគ្គិសនីកន្លែងកំសាន្តក៏ពិតមែនតែបែរជាមានបញ្ហាកង្វះខាតទឹកស្អាតប្រើប្រាស់ទៅវិញជាគោលការណ៍យើងអត់មានការពុតគង់ជាទ្រង់ទេរបស់រួមរបស់រដ្ឋទេហើយដែលយើងមានទឹកស្អាតប្រើប្រាស់ហ្នឹងគឺទឹកស្អាតដែលប្រជាពលរដ្ឋគាត់លោកមានខ្លួនដែលយើងផលិតតាមការយកដែនតាមដងទឹកតាមដងស្នប់ តាមស្រះស្រះទឹកលោកតែម្ដងបើសិនជាខែភាសាអញ្ចឹងយើងបានទឹកភ្លៀងទឹកអីជួយបានវាហូរពីទឹកស្អាតតិចអញ្ចឹងណាដល់ខែប្រាំងទៅវាចូលដល់ខែ11 12ហ្នឹងចាប់ដើមខ្សត់ទឹកវិញវាចាប់ដើមដើរចាប់ដើមទិញឬក៏ដឹកតាមកណ្ដងកង់មួយមួយយកមកដាក់ពីងហូបអញ្ចឹងណាអ្នកណាគេមានអាងទឹកពីងទឹកច្រើនអញ្ចឹងបានទឹកភ្លៀងផឹកបានយូរទៅ តាចំពោះអ្នកក្រក្រអត់គ្នាអត់ទៅអត់មានទឹកហូបទេតតដឹកពីវត្តពីណាមកឆ្ងាយតែមកមកបានមកហូបចំពោះប្រភពទឹកអណ្ដូងវិញនៅក្នុងខេត្តនេះមានជួបនឹងបញ្ហាគុណភាពទឹកដោយសារទឹកអណ្ដូងភាគច្រើនមានរសជាតិភ្លាវរីឯការផ្គត់ផ្គង់ប្រព័ន្ធចែកចាយទឹកស្អាតវិញមិនមានដំណើរការទេបន្ទាប់ពីអាងស្តុកទឹកចាស់សល់ពីសង្គមត្រូវបានខូចខាតដោយសារសង្គ្រាម ហើយក្រុមហ៊ុនដែលទទួលបានអាជ្ញាបានជួសជុលស្ដារអាងនេះឡើងវិញបានផ្អាកដំណើរការជួសជុលក្រោយពីដំណើរការអស់រយៈពេលជាង3ឆ្នាំសម្រេចលទ្ធផលការងារបានត្រឹមប្រហែលតែជា 10% ប៉ុណ្ណោះបច្ចុប្បន្នអាជ្ញាធរខេត្តកំពុងបានសុំគោលការណ៍ពីរាជរដ្ឋាភិបាលដើម្បីស្វែងរកដៃគូវិនិយោគថ្មីតាមការយើងពិនិត្យជាក់ស្ដែងទៅឃើញថាគាត់ប្រហែលជាអត់ឡាត់ភាពហ្មងខ្វះដើមទុនបាទព្រោះពី2ឆ្នាំគាត់កំហុកគាត់ដូចតែមានសកម្មភាព ដល់លូនដែរប៉ុន្តែដល់អាចទៅដល់គាត់ទទួលគាត់បានទទួលឡាយសិនបីឆ្នាំនោះឆ្នាំទី1ឆ្នាំទី2មានសកម្មភាពដែលឆ្នាំទី3គាត់អាចដល់យើងដេញដល់ហើយគាត់អត់ខ្វះទុនជាទម្លាប់បើសិនជានេះមិនតាន់ចេញសារក្រមគេអត់ហ៊ានមកចែចូវទេបាទហើយយ៉ាងឡងមកនោះគឺមានគេមកតាក់តងតាមរយៈលោកកុកអានតាមរយៈក្រុមហ៊ុននេះឲ្យដំអ្នកដំនោះគាត់ចេះជូនមកដែរប៉ុន្តែយើងពន្យល់ហេតុផលដោយសារជាប់ អីចឹងលោកគាត់ថាអីចឹងឲ្យគេដាច់សាសនាទៅប្រជុំនឹងកង្វះខាតទឹកស្អាតប្រជាជននៅក្នុងខេត្តកែបក៏ដូចជាប្រជាជននៅតំបន់មួយចំនួនបានលើកជាសំណូមពរយ៉ាងទទូចដូចនេះថាខ្ញុំសំណូមពរឲ្យអាជ្ញាធរខេត្តហើយនិងរាជរដ្ឋាភិបាលជួយអភិវឌ្ឍប្រព័ន្ធទឹកស្អាតនឹងឲ្យបានដល់ប្រជាពលរដ្ឋគ្រប់គ្នាគាត់បានប្រើប្រាស់កុំឲ្យមានជំងឺឈឺឆ្កាត់ចឹងណាកុំឲ្យលំបាកក្នុងការដឹកមកកណ្ដងពីកណ្ដងចឹងវ
tinh ấy hộp đây là chẳng mà và chừng xong nó bỏ đò khang đi ra thả bán còn chui khang vì ta chỉnh tố ít thì dương ở tình tật chẳng xong mà có thể còn khang tật xa nó cứ chìm miền an tật được khai cầm bốt không mà dương xua bờ bè chiền mà chỉ tật cả lỗ và bạn nghe rồi chiền chẳng nhầm xong ai lột nẹ cốc con khát cái mới xong mà chui tỏ bản án thật xa nâng chỉ ăn đông ở bàn ប្រជាពលរដ្ឋប្រើប្រាស់រាល់គ្នាលោកចា៎យើងឃើញថានៅក្នុងបទយកាបាញ់មិញនេះបានលើកឡើងអំពីទិសដៅរបស់រាជរដ្ឋាភិបាលយើងដែលថានៅទៅដល់ឆ្នាំ2025ប្រជាពលរដ្ឋយើងទូទាំងប្រទេសត្រូវតែទទួលបានប្រព័ន្ធទឹកស្អាតប្រើប្រាស់តើទិសដៅនេះចេញដំណើរពីឆ្នាំណាមកនោះតាមការសង្កេតនិងការសិក្សារបស់ខ្ញុំបាទគឺយើងឃើញថា ចាប់ពីអាណត្តិទី2របស់រាជរដ្ឋាភិបាលមកលើកបានលើកពីបញ្ហាហ្នឹងចា៎ហើយបញ្ហាទឹកស្អាតហ្នឹងប៉ុន្តែថ្មីថ្មីនេះគឺនៅពេលដែលនៅក្នុងផែនការអភិវឌ្ឍសាស្ត្រសវត្តជាតិចា៎យើងនៅក្នុងហ្នឹងមានខ្ញុំឃើញទិសដៅទី7ចា៎ហើយចំណុច7ចុច11ហ្នឹងលោកបានលើកឡើងពីបញ្ហាហ្នឹងថាឆ្នាំ 2025ហ្នឹងនឹងឲ្យបានទឹកស្អាតប្រើប្រាស់100%ចា៎រហូតមកដល់ពេលនេះតើលោកសង្កេតឃើញថាយើងទទួលបានលទ្ធផលប្រមាណភាគរយហើយដែរតកតងតនឹងតួលេខមកដល់ពេលនេះយើងឃើញថាតួលេខ3ផ្នែកចា៎តកតងនេះពីបញ្ហាទឹកស្អាតនេះគឺមានលក្ខណៈខុសប្លែកគ្នាចា៎ទី1គឺតួលេខដែលចេញដោយក្រសួងអភិវឌ្ឍន៍ជនបទហ្នឹង ផ្នែកខាងទឹកស្អាតហ្នឹងលោកបានមានប្រសាសន៍ថាត្រឹមតែរហូតដល់70%បាទហើយតួលេខផ្នែកខាងទឹកស្អាតរបស់អង្គការសង្គមស៊ីវិលដែលគេធ្វើការសិក្សានៅឆ្នាំ2009ហ្នឹងគឺបានបង្ហាញថាមានត្រឹមតែ 36% ប៉ុណ្ណោះហើយតែដែលឡែក
miền ở bài ca mùi tiết ở bọc mà chạy chung nuôi nâng lâu bàn dây thà trăm tài xài sắp đi phía rồi bà nâng chẳng bị tệ tôn thân bà nhà hát tức át phía rồi này bà chìa bọt đại bàn tựa tức át ở bọc thả bàn tầng bay nâng khởi anh thà ọt toàn miền lạc nạ ai cập hiếp kênh là lời bà chẳng biết bị bạ nó không ca đại chung ai chả phá đo chung thả ta chung ถ้าดอลจำนวนน้ำมวยนู่นตัวสีแดงนี่ได้ตายยืนอาจสังคมบานเตท่าเราหดดอลชั่งน้ำปีปอนมาไพ่ปรามนี่ประชีพประหลัดยืนในตุ้งแดงประเทศมีนตักสะอาดปลาปลาครุบครุบขณีตามสันตัวในการคำปรังปลายแดงมาจ่าจำนวนแดงองค์การสังคมสิวลแดงรัฐทับิบาลจ้าชมกระทาในชั่งน้ำดอลชั่งน้ำปีปอนมาไพ่ปรามบ่ตู้ใบจีมันดอลมารอยเพียร้อยก็ยืนกระทาดอลจำนวนมวยได้ยืนอาจจะตัวจอกบานต่างออกขณี ปลุกเชื่อมเมื่อเคยยังสันตุมวยจำนวนอุติฮอธาในเปรย์ปัจจุบันทำไมนี้รัฐทับิบาลกำปองแต่บานจำนวนเชียงมาเพลียนเดล้าปีตีพเนงเงียอภิวัตอันตรายเจียตบาสารดับไรนั้นคือมวยพนัยโลกบานพัดดาวแต่เลยปัญหาบุญรายบุรุษอากาศทิศให้นางปัญหาตึกสะอาดนางสกปรกจนอบัติได้มวยพนัยเตี้ยพนัยคางองค์การสังคมสิบวันนั้นโลกก็มีการคอมปรังปลายจราได้แต่ตรงทางนางปัญหาตึกสะอาดนี่ ขยมเลิกอุติฮอโดยจีองการเจียนผิวการเมืองเชียขยมมาตั้งกรรไกรจีองการมวยได้มันมีลักษณะทมตะลุมตะเลียเต้คือเราหดไปนี้ยังบานจีในสระสะกุมบานเราหดอลหาสับสระมีนโด่งแตกประมาณดิจิตบุญรอยโด่งแตกใครนั่งจมรอประมาณจีจิตปีปอนจมรอจากนั้นนะบ่ให้นั่งบางคนนำมาให้นั่งอ่างตรองตะเพียงมาจมโนตีด ได้จีนิกรอนตายจีตุเลยมวยได้บางห้ายังปีกาคัดคำปรังปลายรวมขณีระเวียงวิสัยมันแมนรถทับิบาลวิสัยรถทับิบาลนั่งวิสัยมาจากจำนวนให้เรื่องราวต่างอันนี้ไอ้เด็กจำอันนี้ยัยทาเบอร์ซันจีวิมันบานดาวรถดอมมารอยเพียร้อยก็อาจจะทัดนักน้องจำนวนมวยได้ยังอาจจะจุกใจบานได้สุดแคลมเนาะคุณจิปุปสะบอกสไลด์ดับบอลลูกจ้า ปกพุกตึกแบบโอ้บานเมาตั้งแต่ตึกนั้นโยกปีนาหมดได้แบบใบบานปลายปลาไปจำไงพิศราตึกเนี่ยยืนปลาโรงไงนั้นคือบานมอปิกาจีจีสระยืนโดงยี่ไอ้ยังอ่ะให้บานยืนโบเมาแบบตึกนั้นเวลอ้อยยืนไอโกยยืนใส่จูดูว่ายืนปลาหยุดนำหลับไม่รู้บานยืนโยมาปลาปลาบานตึกปลากรุบมาชั่งน้ำตัวมาชั่งน้ำได้บอกบานดูเถอะบานมาชั่งน้ำ ว่าขาดจะร้อนหมองว่าขาดจะร้อนใครปราช่วยอย่างไม่ต้องไปเชื่อไอ้บ้านน้องปีรุ่งเกียร์แดงลายแดงมาตามองตึกตึกตึกไม่เอาบ้านตึกสะอาดปราช่วยเราสมเพียงบุกสอนสมนัยบ้านมาจับการศึกษาปฏิญญาบัตรจนขบวนภายในกรุบกรองในขนมชนามปีปอนประเบยให้ลูกมีนบัตรปีศาจค้างภายในตึกสะอาดนี่ระยะเปลี่ยนดับมวยชนามจ้ะ อันนี้ลูกกับบ้านจะเรียบได้ทำปีกาเหมือนเช่นมาเตะระบาดสาธารณชนเตะเติงแต่นังตึกสะอาดนี่ให้ยังเคยทาปัญหาตึกสะอาดเหมือนเป็นแต่การมีนักลงปฏิกรรมปุจิยิงตีคือการมีนตุ่งเตียงปิดพบโลกตั้งให้ดำไว้แต่ลูกบ้านจีปิดพบโลกน้อมคือเลือกปัญหาที่ไรแต่ตรงแต่นังตึกสะอาดคือจีปัญหาสกอโลกให้ตึกได้ยังปราบปรานี่คือมีนตรำตายใบเพริ่ยรอยปนนกนกเลยไปพบโลกได้ตามระบายการระบบ องค์การสับชีจีตบานในเยธามนุษย์เยอะแล้วการดอกปรำเปิลปอนเลียนเนี่ยหายหายตักเมียนตรำแต่ใบเพริ่ยรอยเตะจังปัญหาตักใบเพริ่ยรอยคือจีตักได้ยังอายปลาปลาบ้านเชียงปัญหาตักสะอาดจังหายเตอร์ปะตักเมียนจำนวนเต็มหายไปเจ็บปวดจราจรจังหายเตอร์ปัญหาตักสะอาดคือจีปัญหามวยอย่างสำคัญนั่นเลยพวกเราจะให้จีมาต้อนสมจีโลกหนึ่งตุเตสหนึ่งจุดตามดานเตสนาบันโยการระบายเยอะได้สิ่งอัมพีสารถิตอาร์เซนิกในขนมตักสมจี ทำไม่รู้ปัญเจปรารบอดเลยจะละม้วนละม้วนก็มันไอ้ตัวใหญ่เนี่ยสโนปอช่วยติดสารแล้วติดสารเอาอยู่นะยินดีเลยคุณมายมกวาดมีนตะบายนึงได้นึงให้กวาดชื่อได้ปุ๊กยังก็ชื่อได้กวาดจะตัวนูมายนูมจะการนูมเชียมจังกวาดการเนี่ยเปิดพาชิมข่ายนั่งให้กวาดก็ทาเจลม้วนม้วนไอ้ตัวเจตะลางเรียดดาเป็นลูนก็คอไอ้กวาดมกวาด ดำตึกดำตึกเลยปุ๊บให้หอบตึกสะอาดนั่งไอ้บ้านเตียงตัวมาสกปรกยังรังม้วน
លោកដែលនាងទើបតែបានស្ដាប់ការចូលរួមមតិរបស់ប្រជាពលរដ្ឋជុំវិញតម្រូវការនៃការប្រើប្រាស់ទឹកនៅក្នុងស្រុកសំរងខេត្តតាកែវព័ត៌មានលម្អិតសូមអញ្ជើញជួបអ្នកស្រីនងធុនិងវាគ្មិននៅអេស៊ីយូវិញម្ដងអំបញ្ញមីនេះលោកដែលនាងបានជម្រាបឲ្យអំពីការបញ្ចេញមតិយោបល់របស់សាធារណជនតាក់ទងទៅនឹងការប្រើប្រាស់ទឹកស្អាតហើយនៅក្នុងថ្ងៃនេះប្រធានបទរបស់យើងគឺយើងនិយាយអំពីទឹកស្អាតនៅកម្ពុជាដោយកម្មវិធីយើងបានអញ្ជើញល
ចាលោកអ្នកធ្វើជាវាគ្មិនរបស់យើងនៅក្នុងថ្ងៃនេះចានេះខ្ញុំសូមជម្រាបដែរថាលោកយូរវ័យតាំងពីឆ្នាំ1995អ្នកស្រីអ៊ុំធីតាបានឲ្យដឹងទៀតថាម្ដាយរបស់អ្នកស្រីមានអាយុជិត5ឆ្នាំរួមជាមួយនឹងអ្នកភូមិជាច្រើនអ្នកទៀតនៅក្នុងភូមិព្រៃត្រែងឃុំតំរងថងស្រុកកៀនស្វាយ បានប្រើប្រាស់ដងទឹកស្នប់ដែលគេរកឃើញថាមានសារធាតុអាសេនិកជាយូរឆ្នាំមកហើយបើទោះជាមានការជូនដំណឹងពីមន្ត្រីជំនាញមិនអោយប្រើក៏ដោយមូលហេតុដោយសារប្រភពទឹកនៅឆ្ងាយហើយក្នុងភូមិមិនមានប្រព័ន្ធចែកចាយទឹកស្អាតទេចំណែកអាជ្ញាធរភូមិក៏បានបញ្ជាក់ដែរថានៅក្នុងភូមិនេះមានអណ្ដូងស្នប់ប្រហែលជា90%ដែលរកឃើញថាមានសារធាតុអាសេនិកដាំទៅឃើញមានកកបាត់ក្រាំងៗដូចជាតិកបោជាតិស្អីទាំងផ្ទះមកផ្ទះមកនៅបាយកំសៀវ